ថៃអជុលកញ្ញាបាសេអោចណែស្ដាំក៏ចេះដែរស្ដាំក៏ចេះដែរធីរាមិនចេះឆ្វេងទេបងស្ដាំក៏ល្អដែរសិតផាញ់តើធីរាណែស្វាទីពីមុនឆាយស្ទើបអោចជូលកញ្ញាបាសេអោចធឿធីរាចូលត្រធីរាបាសេអោចធីរាធីរាគបកានការប្រកួតបាល់ផ្ទះក្រៅព្រលើការជប់នួមរវាងខឿនធីរាជឿនល្បីបាទជឿមួយទូឡាជម្រាបបាទបងឆៃបាទសេមរៀម្ដងនេះគឺថាជួយអត់បានទេបាទបន្ទុក6ទូល4បាទសេវាចេញពីធឿនធីរាធឿនធីរាឈូតកកចូលត្រកឆៃណាបងឆៃប៉ាសេឲ្យទូឡាចូលឡាយអត់ទេបាទអូយធីរាណាតើបងប្អូន5 6ទល់4បាទសេវាជិះធីរាចូលត្រកអាយ៉ាមកវិញបាទសេអត់ឆៃណាចូលត្រកពលឺឱកាសយកបន្ទុកពីជឿនធីរាធឿនធីរាអត់ទេល្បីល្បីចាក់បាល់ចូលឡើយល្បីបាទលើសេវាជិះពីបងឆៃទៅហើយបាទចូលកញ្ញារបស់ជឿនល្បីមកវិញទៅឡើយល្បីចាប់សេវាបងឆៃឡងរហូតបងប្អូនបាទចូលអរគុណដល់មកមន់ក្បងបានសៀធឿនធីរាទេអត់ចេញបាំងឆៃណាទេបាទបន្ទុក6សមាបាទ5ទល់នឹង6បងខាប់បាំងឆៃស្មើហើយបាទ6ស្មើហើយទៅហើយចូលត្រកធីរាបាទសេឲ្យធីរាធីរាអូយទុកឡាត្រូវមកបាល់នឹងឆ្អល់ហ្នឹងណាឆ្អល់កន្លែងតំបន់សំខាន់ហើយឥឡូវស្វាជិះពីធីរាខ្សែត្រចំខ្សែល្អណាសេវាធីរាកន្លែងនេះ7ទល់នឹង6បាទសេវាចេញពីធឿនធីរាចូលត្រកដុល្លារបាទបងឆាយធនអើយចូលកញ្ញាពុនលឺបាទសេអើយឈឹងល្បីអាឈឹងល្បីបាទលើសេវាចេញពីធឿនធីរាធឿនធីរាទៅឲ្យចូលឈនឆៃណាបាទសេអើយឆៃណាឆៃណាអត់ចេញបាំងល្បីទេអាយ៉ាគឺអត់ចេញយ៉ាងម៉េចបាទលើនេះសេវាចេញពីធឿនធីរាធឿនធីរាអត់ឆ្លងទេបាទធីរាមកក្របនេះបាទលើសេវាចេញពីណែអលលីសេវាចេញពីធឿនធីរាធឿនធីរាចូលដាក់មកវិញបាទយកបានវិញជួយអត់បានទេបន្ទូធឿនធីរាបាទលើសេវាចេញពីធឿនធីរាចូលឆ្នាក់អូយលើកបាំងសិតតែម្ដងសម្ដៅសេចក្ដីមុនប្រឡូតធំមកចូលកញ្ញារបស់ឈឺល្បីបាទសេឲ្យធឿនធីរាចាប់បាំងពុនលឺយកបានបាទសេឈឹងល្បីឆ្លងទេល្បីមិនឆ្លងទេល្បីអើយបាទលើសេវាជិះពីបងឆាយខ្សែត្រង់ចូលត្រកធឿនធីរាបាទសេឲ្យធឿនធីរាចូលត្រកដុល្លារបាទសេឲ្យដុល្លារដុល្លារចំខ្សែបាទលើសេវាចេញមកឲ្យមកជួបកញ្ញារបស់ឈឿនល្បីបាទសេឲ្យឈឿនល្បីឈឿនល្បីបែកបាំងឆៃណាស់5មកបន្តឲ្យធឿនធីរាបាទលើសេវាចេញទៅឲ្យចូលត្រកសេវាល្អណាស់ធីរាមិនត្រឹមតែល្អប្រដាល់ទេបាទបាល់ផ្ទះក៏ល្អដែរលើសេវាចេញពីធឿនធីរាចូលឆ្នាក់បាទសេឲ្យឆៃណាស់អូយ
គុណលឺបាទហើយបងប្អូនស្គាល់ឆានែល YouTube លោកពូឡាយ Sport ចូលកញ្ញាឈឺល្វីបាទសេឲ្យធឿនធឿនអើយចាញ់ក្រៅអើបាទធឿនធារាធឿនធារាអឺកាល់កកបាទសេឲ្យឆៃណាឆៃណាបោះតិចអត់ឆ្លងទេអេបាទឥឡូវសម្រាប់ចេញក្លាចចូលធ្នាក់បាទសេអាចណែចេញក្រៅចេញក្រៅអើឥឡូវសម្រាប់ទៅជូតកោអត់ឆ្លងទេពីធឿនទៀតឥឡូវសម្រាប់ទី2បងឆៃបាទចូលកញ្ញាំបាទសេអាចណែស្ដាំក៏ចេះដែរស្ដាំក៏ចេះដែរធារាមើលចេះឆ្វេងបងស្ដាំក៏ល្អដែរបាទឥឡូវសេវាចេញគឺបាទធឿនធារាចូលទៅឆៃឡាមកវិញបងឆៃជួយបានទេជួយអត់បានទេបាទ14សិតផាញ់ទៅធារាអេសវ៉ាទីពីបងឆៃស្ទើបអបចូលកញ្ញាំបាទសេឲ្យធឿនធារាចេញក្រៅអត់បាទឥឡូវនេះសេវាចេញពីបងឆាយខ្សែត្រង់ចេញក្រៅបាត់ទៅហើយបាទឥឡូវសេវាចេញពីបាទអរគុណបាទមើលទាំង YouTube មើលទាំង Page ណែបាទសុធីអរគុណច្រើនមែនទែនបាទឥឡូវសេវាចេញពីច្រើនចូលកញ្ញារបស់ដុល្លារបាទសេឲ្យដុល្លារដុល្លារចូលកញ្ញាពុលឺបាទសេឲ្យធឿនធារាបច្ចេកទេសណែជ័យជំនះបានទៅលើធឿនធារាបាទធឿនធារាហើយបាទនេះឈឿនល្បីឈឿនល្បីល្អណាស់បាទឈឿនល្បីជាប់តែឃើញពួកគាត់លេងបាល់បដាទៅទៅវាយប្រដាល់នេះដុល្លារនេះដុល្លារវាគឺឆៃណាវាយតែឯឈ្នះណាហេបាទឥឡូវឆៃចាញ់ហើយបងប្អូនយើង